ការលើកឡើងរបស់ប្រជាពលរដ្ឋដែលថាជនជាតិវៀតណាមកំពុងតែលួចផលិតទូកស្មាច់ដោយខុសច្បាប់នៅក្នុងស្រុកបូរីជលសាក្រុមប្រជាពលរដ្ឋបានឲ្យដឹងថាមានការលួចផលិតនិងនាំចូលទូកជ័រស្មាច់ពីប្រទេសវៀតណាមដោយជនជាតិវៀតណាមខុសច្បាប់នៅចំណុចភូមិសាស្ត្រឃុំកំពង់ក្រសាំងស្រុកបូរីជលសាខេត្តតាកែវបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនជាតិវៀតណាមទាំងនោះបានចូលមកបោះទីតាំងនៅចំណុចខាងលើដោយខុសច្បាប់ដោយគេជឿថាមានការខុបខិតគ្នាជាមួយលោកវង្សណាវុធដែលជាប្រធាននគរបាលតោប្រវេសប្រចាំច្រកកំពង់ក្រសាំងដែលការផលិតបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិស្ថាននិងសុខភាពរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះបាននេះជាការលើកឡើងរបស់ប្រជាពលរដ្ឋហើយពាក់ព័ន្ធទៅនឹងបញ្ហានេះយើងមិនអាចសុំការបំភ្លឺពីលោកវង្សណាវុធដែលរងការចាប់ប្រកាន់នោះបានទេដោយទរស័ព្ទចូលតែពុំមានអ្នកលើកប៉ុន្តែចំណាក្តីលោកកេតព្រីងបាទកេតព្រីងដែលជាប្រធានមន្ត្រីឧស្សាហកម្មបាទនិងសិប្បកម្មខេត្តតាកែវបានយ៉ាងថាលោកបានចេញអញ្ញាតបានឲ្យរោងសិប្បកម្មធ្វើទូកស្មាច់ជ័រខាងលើនេះតែមិនអនុញ្ញាតឲ្យជនជាតិវៀតណាមចូលមកផលិតនោះទេគឺអនុញ្ញាតឲ្យតែជនជាតិខ្មែរតែប៉ុណ្ណោះលោកថ្លែងថាលោកមិនបានដឹងថាម្ចាស់អញ្ញាតបានខាងលើមានឈ្មោះអ្វីនោះទេក៏ប៉ុន្តែការលួចនាំទូកជ័រមកនោះគឺជាការខុសច្បាប់ធ្ងន់ធ្ងរណាស់ចំណែកឯការបំពុលបរិស្ថានដល់ការរស់នៅរបស់ប្រជាពលរដ្ឋលោកនឹងចោះពិនិត្យបាររកឃើញថារោងសិប្បកម្មធ្វើទូកនោះពិតជាដោយអ្វីដែលប្រជាពលរដ្ឋលើកឡើងមែនលោកនឹងធ្វើការបិទភ្លាមឬក៏ដកយកអាជ្ញាប័ណ្ណលែងឲ្យផលិតតែម្ដង